បុស្ត្រងមួយកំប៉ុងស្មើឡានថ្មីមួយគ្រឿងធ្វើព្រូឡានបីឆ្នាំសល់លុយមិនស្មើទិញបុស្ត្រងមួយកំប៉ុងធ្លាប់តែធ្វើជាព្រូឡានសញ្ញោឡានអីគេលើកដាក់អីវ៉ាន់អីគេឥឡូវផឹកបុស្ត្រងត្រូវឡានថ្មីខ្លាញ់គោខ្លួនឯងវិញមិនដឹងថាមានអារម្មណ៍ទទួលបានឬក៏អត់ទេឲ្យតែសំណាងមកដល់មិនថាក្មេងឬចាស់ប្រុសឬស្រីនោះទេគឺដឹងតែហេងហើយដោយប្អូនប្រុសសឿនសនស្រាប់មកពីស្រុកបាទី ខេត្តតាកែវបច្ចុប្បន្នរស់នៅបន្ទប់ជួលជាមួយពូនៅម្ដុំស្តុបរស្មីសាញ់ខណ្ឌដង្កោរាជធានីភ្នំពេញមានមុខរបរធ្វើជាព្រូឡានទៅជាមួយពូទាំងថ្ងៃទាំងយប់អូនប្រុសសឿនសនដោយសារតែជីវភាពត្រូវបោះបង់ការសិក្សាត្រឹមតែថ្នាក់ទី7មកធ្វើជាព្រូឡានឲ្យពូរត់ឡានពីភ្នំពេញទៅខេត្តនានាភ្នាក់ងារច្រើនចេញពេលយប់មិនបានគេងគ្រប់គ្រាន់ទេរយៈពេល3ឆ្នាំមកហើយសំណាងថ្ងៃនេះមកដល់ផឹកបុស ត្រង់មួយកំប៉ុងដោយរាល់ដងត្រូវឡានខ្លាញ់គោថ្មីមួយគ្រឿងតាមសម្ដីប្អូនសឿនសនបានប្រាប់ថានៅល្ងាចថ្ងៃដដែលត្រូវរងវាន់ថ្ងៃទី28ខែមិថុនាប្អូនប្រុសទៅតែឡើងមកពីខេត្តជាមួយពូហើយបានចូលឡានទៅដាក់អីវ៉ាន់ដើម្បីរៀបចំចេញទៅខេត្តវិញនៅពេលយប់មួយជើងទៀតតែដោយសារខ្លាចអ្នកលក់គេបិទតូបព្រោះយប់គាត់មិនលក់ទេប្អូនប្រុសក៏ទៅទិញបុស្ត្រងមួយកំប៉ុងទុកឲ្យហើយ សម្រាប់ផឹកពេលយប់កុំអោយងងុយគេងពេលលើកអីវ៉ាន់ហត់អូនសឿនសនក៏គោះបុស្ត្រងផឹកបានបួនប្រាំគឺក៏មើលក្រវិលកំប៉ុងបុស្ត្រងឃើញរូបឡានប៉ុណ្ណាណីនិយាយលែងចេញហៅពូក៏មិនលឺភ័យផងអផងមុខឡើងស្វាយបបូរមាត់អស់ទៅអ្នកនៅក្បែរក្បែរមកចាប់ដៃមើលឃើញរង្វាន់ឡានថ្មីបុស្ត្រងស្រែកហូផ្អើលគេមកមើលគ្រប់គ្នាយីកូនមាសម្ដាយបុស្ត្រងតែមួយកំប៉ុងសោះតែមានតម្លៃ Power Plus. Power to win.